បច្ចេកវិទ្យា update today សូមស្វាគមន៍ កាលពីចុងសប្តាហ៍មុនលោក Elon Musk បានឲ្យដឹងថាកិច្ចព្រមព្រៀងនៅក្នុងការទិញបណ្ដាញសង្គមយ៉ាក់ Twitter គឺត្រូវបានផ្អាកជាបណ្ដោះអាសន្នហើយក្រោយពេលដែលលោកបានកកកកាយរឿងគណនីคล้ายๆលើបណ្ដាញសង្គមមួយនេះតើតោតឹងសារបង្ហោះនៅក្នុងបណ្ដាញសង្គមនិមិត្តសញ្ញាចាប់ខៀវនេះលោក Elon Musk បានសរសេរថាលោកកំពុងតែរងចាំព័ត៌មានលម្អិតដែលធានាថាគណនីคล้ายๆនៅក្នុងបណ្ដាញសង្គមមួយនេះគឺពិតជាមានក្រោម 5% តែប៉ុណ្ណោះគ្រាន់តែលោកនិយាយបែបនេះភ្លាមភាគហ៊ុនរបស់ Twitter បានដាំក្បាលចុះរហូតទៅដល់ 10% ស្ទើរតែមិនគួរឲ្យជឿនៅក្នុងទីក្រុង New York ទោះបីជាលោកបានបញ្ជាក់ថាលោកនៅតែមានបំណងចង់ទិញក្រុមហ៊ុននេះក៏ដោយអ្នកជំនាញផ្នែកវិភាគបានលើកឡើងថាលោក Elon Musk ប្រហែលជាមានគម្រោងចង់ចរចាតម្លៃជាមួយនឹងម្ចាស់ក្រុមហ៊ុន Twitter ម្ដងទៀតឬក៏លុបចោលនៅផែនការទិញក្រុមហ៊ុននេះតែម្ដងលោក Dan Ivis អ្នកជំនាញផ្នែកវិភាគបច្ចេកវិទ្យាបានធ្វើការប៉ាន់ស្មានថាលោក Elon Musk កំពុងតែប្រើប្រាស់លេសនៃគណនីคล้ายๆឬក៏ bot ដើម្បីកិច្ចចិញ្ចពីកិច្ចព្រមព្រៀងទិញក្រុមហ៊ុន Twitter ហើយទង្វើរបស់លោក Elon Musk នៅពេលថ្មីៗនេះគឺគ្មាននរណាម្នាក់អាចដឹងឡើយថាកិច្ចសន្យាទិញលក់ក្រុមហ៊ុនបណ្ដាញសង្គមយ៉ាងនេះនឹងទៅជាយ៉ាងណានោះសូមបញ្ជាក់ថាចាប់តាំងពីប្រកាសថានឹងទិញក្រុមហ៊ុន Twitter មកលោក Elon Musk តែងតែលើកឡើងពីគោលដៅចម្បងនៃការលុបចោលគណនីคล้ายๆឬក៏ Spam Bot ដែលជាគណនីមិនមែនរបស់អ្នកប្រើប្រាស់ពិតប្រាកដហើយវាអាចនឹងបង្កើត Content ផុសដោយខ្លួនឯងបាននៅក្នុងអំឡុងពេល3ខែចុងក្រោយនេះខាងក្រុមហ៊ុន Twitter បានអះអាងថាគណនីคล้ายๆទាំងអស់នោះគឺមានមិនដល់ 5% ឡើយបើធៀបទៅនឹងចំនួនគណនីពិតក៏ប៉ុន្តែលោក Elon Musk ហាក់មិនសូវមានការជឿជាក់ឡើយរថយន្ត Cadillac Escalade V2023 ទើបតែត្រូវបានបង្ហាញចេញជាផ្លូវការដែលទទួលបាននូវការចាប់អារម្មណ៍ខ្លាំងគឺកម្លាំងម៉ាស៊ីនដ៏ធំបំផុតតម្លៃនិងការបំពាក់នូវបច្ចេកវិទ្យាទំនើបទំនើបកំពូល SUV កៅអី3ជួរនេះគឺមានតម្លៃចាប់ពី $149,990 ឡើងទៅដែលជារថយន្តថ្លៃបំផុតរបស់ Cadillac ដែលគ្រោងនឹងចេញលក់នៅក្នុងពេលឆាប់ៗខាងមុខនេះវិបំពាក់ម៉ាស៊ីន Supercharged V8 ចំនួន 6.2 លីត្រផលិតបានកម្លាំងខ្លាំងបំផុត680ពិសេសនិងកម្លាំងរមួល885ញូតនម៉ែត្រជាមួយនឹងប្រអប់លេខអូតូ10វគ្គរត់ពង2វាចន់ស្ទុះពីល្បឿន0ដល់100គីឡូម៉ែត្រនៅក្នុង1ម៉ោងប្រើពេលតែ 4.4 វិនាទីតែប៉ុណ្ណោះចំណុចដ៏គួរឲ្យទាក់ទាញមួយទៀតនោះគឺ Cadillac Escalade V នេះគឺអេក្រង់កោង Touch Screen ជាប្រភេទ OLED ដ៏ធំសម្បើមចំនួន3ភ្ជាប់គ្នាបង្កើតបានទំហំសរុបរហូតដល់38អ៊ីនឯណោះនិងមាន speaker រហូតដល់36គ្រាប់ជាមួយនឹងប្រព័ន្ធ AKG Audio System ទន្ទឹមនឹងនេះដែរវាក៏មានជម្រើស option ប្រើមុខងារនៅ Super Cruise ដែលជាបច្ចេកវិទ្យាជំនួយដល់អ្នកបើកបរពោលគឺវាអាចផ្លាស់ប្ដូរគន្លងផ្លូវដោយអូតូវាបំពាក់នូវប្រព័ន្ធ Magnetic Ride Control 4.0 និងប្រព័ន្ធ Boom Air Ride Adaptive ជាដើមផងដែរម៉ូតូ Honda Mankey ប្រើពណ៌ថ្មីប្លែកពណ៌ស្រស់លឿងខ្ចីលាយសនៅលើធុងសាំងរួមជាមួយនឹងតែមផុសនៅលើធុងសាំងនិងកាំអាលុយមីញ៉ូមម៉ូតូនេះគឺមានរូបរាងតូចច្រឡឹងមើលទៅគឺខ្ជូតគួរឲ្យស្រឡាញ់និងមានបំពាក់នូវប្រព័ន្ធចង្កៀងមុខរាងមូលប្រភេទ LED ម៉ូតូ Honda Mankey មួយគ្រឿងគឺមានពណ៌យ៉ាងស្រស់ស្អាតទទួលបាននូវការអាប់ដេតលើរូបរាងបន្តិចបន្តួចបើធៀបទៅនឹងសេរីមុននិងកំពុងតែទាក់ទាញនឹងការចាប់អារម្មណ៍ជាច្រើនម៉ូតូ Honda Mankey នេះគឺបានបំពាក់នូវម៉ាស៊ីនថ្មីកម្លាំង 125cc ជាមួយនឹងប្រព័ន្ធបិទសាំង PGM-FI និងប្រព័ន្ធស្អំម៉ាស៊ីន Air Cool ហើយដំណើរការដោយចង្កឹះលេខអំប្រយោគ5វគ្គម៉ូតូ Honda Mankey នេះគឺត្រូវបានដាក់លក់នៅក្នុងទីផ្សារប្រទេសកម្ពុជាខ្ទង់$3,900សូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today